មុននឹងយើងធ្វើយើងមើល YouTube ម៉ាក់នៅនោះមានប្រៃឆាអត់យោតោះ ញ៉ាំអត់ ឆ្ងាញ់ សួរសួស្តីអ្នកទាំងអស់គ្នា ថ្ងៃនេះមកលេងស្រុកហើយចេះសំណាងបងខ្ញុំទិញគ្រឿងសមុទ្រមកពីកំពង់សោមទៀតហើយចង់ធ្វើឆាមីសួរគ្រឿងសមុទ្រញ៉ាំចង់បានរសជាតិប្លែកអត់ដដែលដដែលអញ្ចឹងមានតែមើល YouTube វ៉ានេះក្បែរ យកយកតែពគាសិនមកធ្វើឲ្យយាយបន្តិចសិនបត់ពគានេះ គេអ៊ូខាចាំមុននឹងយើងធ្វើយើងមើល YouTube ចំណែកនេះសួរវិញខ្ញុំត្រាំទឹកហើយបាទត្រាំទឹកហើយ មើលពីរបៀបធ្វើម្ហូបដែរ ចាឥឡូវយើងចាប់ផ្ដើមធ្វើហើយដំបូងយើងយកមីសួរមកត្រាំសិន មុនហ្នឹងពេលយើងត្រាំយើងកាត់វាឲ្យខ្លីៗយើងទៅស្រួលញ៉ាំអ្នកទាំងអស់គ្នាឥឡូវយើងត្រាំមីសួរហើយបន្ទាប់មកយើងមកចិតខ្ញីខ្ញីហ្នឹងបងខ្ញុំអ្នកចិតមិញចា អិនតក់ឡើងញ៉ាំញ៉ាំញ៉ាំ ទៅ ជាមួយ YouTube មើល YouTube តចានេះ ក្តៅឲ្យមិនសួរពគាអត់មិនសួរ គ្នាឥឡូវបន្ទាប់ពីមើល YouTube ហើយគឺឃើញថាខ្វះជីអីគេបងគ្នាគឹមគឹមឆាយខ្វះជីគឹមឆាយអញ្ចឹងខ្ញុំត្រូវទៅបោចនៅក្រោយផ្ទះដោយសារផ្ទះខ្ញុំមានតើមើលសិនកែលាត់មានខ្ញុំម៉ាក់ដាំ ក៏ណាប៉ុន្តែអត់មានម៉ាស៊ីន នេះចាំម៉ែខ្ញុំដាំចា នេះជីកាម អូខេបានប៉ុណ្ណេះហើយនេះឥឡូវយើងមកដកស្លឹកខ្ទឹមម្ដងចាមាននៅផ្ទះស្រាច់ម៉ែខ្ញុំដាំនេះនៅឆុកឆែគឺចឹងហ្មងចាឆុកឆែគឺអ្វីអ្វីគឺមានគ្រប់សពមិនចាំបាច់តែទិញទេហើយធម្មជាតិទៀតចា តែដល់គ្នាដល់ពេលធ្វើទៅទៅតែដឹងតែភ្លេចប្រេងខ្យងឥឡូវខ្ញុំទៅតែជីទៅទិញប្រេងខ្យងមិញចាគ្នានេះអឺគ្រឿងសម្រាប់លាយប្រឡាក់មួយមីស៊ូមានទឹកស៊ីអ៊ីវស្ករសអឺប៊ីចេងម្សៅស៊ុបខ្នុរហើយយើងដាក់មីស៊ូចូលហើយប្រឡាក់ចូលកូវឹកកូវឹកកូសាប់នេះសម្រាប់គ្រឿងមានអានេះខ្ញីអានេះខ្ទឹមសស្លឹកខ្ទឹមហើយនឹងជីឆាយឆាជាមួយនឹងបង្គានេះ នេះអឺនេះចុងភៅនេះអ្នកថតចាធ្វើបាច់ធ្វើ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 អត់ខ្លាំង ម៉ាក់នៅនោះមានប្រៃឆាអត់យោតោះ ចាឥឡូវនេះមកយកខ្លាញ់ទៀតហើយចាធ្វើធ្វើភ្លេចខ្លាញ់ចាតោះចាប់ផ្ដើមដំបូងយើងដាក់ខ្ទះចាក់ខ្លាញ់ចូលចាហើយយើងដាក់ខ្ទឹមចូលចាឲ្យវាឲ្យមើលទៅវាឈ្ងុយហើយវាក្រៀមបន្តិចទៅចាប់មកយើងដាក់ខ្ញីចូលកូរវឹកកូរវឹកកូរមើលទៅវារៀងក្រៀមហើយរៀងឈ្ងុយអញ្ចឹងណាហើយមកយើងចាក់វាចូល ហើយយើងថែមទឹកត្រីបន្តិចទៅទឹកស៊ីអ៊ីវ sorry sorry រប៊ីចូលបន្តិចតស តអំបិល អឺប៊ីចេងចូលហើយក្របទៅសួរឆ្អិនហើយទាក៏ឆ្អិនដែរអញ្ចឹងយើងដាក់ស្លឹកគូឆាយនិងស្លឹកខ្ទឹមដែរស្រស់ទៅ ឥឡូវឆាមីសួរយើងឆ្អិនមួយមុខហើយបន្ទាប់មកយើងមកឆាប្រៃផ្អែមមួយមុខទៀតមិញហ្នឹងអឺដាក់ខ្ទឹមដាក់ខ្លាញ់ដាក់ខ្ទឹមហើយបន្ទាប់មកដាក់អឺស្ករអំពៅបន្ទាប់មកដាក់ប្រេងខ្យងទឹកស៊ីអ៊ីវប៊ីចេងធម្មតាមកអ្នកទាំងអស់គ្នាមើលតាមវីដេអូហ្នឹងទៅដោយសារខ្ញុំខ្ជិលនិយាយ លោកប៉ាខ្ញុំដល់ហូប ញ៉ាំអត់ ឆ្ងាញ់ដាក់បន្តិច អែម ប្រៃ អែមអែម ហ្នឹងគេឆាប្រៃផ្អែមហ្នឹងហើយហើយប្រៃផ្អែមហ្នឹង ចុះបាយវាទៀតទៀតចុះបាយ បាយបាយអ្នកទាំងអស់គ្នាជួបគ្នាវីដេអូក្រោយទៀត